បាទបងប្អូនឥឡូវបានស្លមកជូរបងមកអមបងប្អូនបាទមកជូរត្រកួនបងប្អូនបងមកអមមើលទៅឈ្ងុយយ៉ាងបងប្អូនហើយតំណងបាទហាត់ទៅផ្សែងពួកឈ្ងុយហ្នឹងបងប្អូនបាទបងប្អូនមកលេខឆែតទីអីចឹងអឺឥឡូវមើលពិធីស្លមុនដំបងបងប្អូនបាទយើងជ្រុំប្រហុកបាទទឹកពុះបងត្រីបងប្អូនបាទ បងជូរដាក់ជូរឲ្យវារីកហ្នឹងហើយបាទយើងជ្រុំវាពុះអឺយូរហើយឥឡូវយើងទៅបងតកួនចូលបាទបាទក្របវាឲ្យវាសពប់ទៅយើងបងកញ្ឆែតមកតង់ទៀតបងប្អូនបាទដាក់លាយគ្នាតកួននិងកញ្ឆែតឆែតយើងដាក់យូររួចស្វិតចឹងយើងដាក់ក្រូចតកួនដាក់ទេសតិចទៅវាតំណងបងប្អូនណារួចរាល់ហើយបងប្អូននេះមកអែមមកអូនៅខ្វះ7បងប្អូនដាក់7យូរត្រាំមិញបងប្អូនចង់ឲ្យជូរជ្រុំវាឲ្យខ្លាំងតិចបងប្អូនបាទបើថាជូរល្មមច្រោះមាត់ចឹងឈ្ងុយណាស់បងប្អូនបាទអរគុណដល់បងប្អូនដែលបានតាមដានខ្ញុំធ្វើម្ហូប។